ជំរាបសួរបងប្អូនតើមានសំណួរមួយគេសួរខ្ញុំថានៅក្នុងខមមិនបងប្អូនដែលគាត់បានមើលវីដេអូខ្ញុំច្រើនហ្នឹងក៏អូចូលចិត្តអូមើលខមមិនក៏ឃើញអត់បាន screenshot ខមមិនគាត់ក៏សួរថាឥឡូវធានាគេមិនក៏តម្លាក់អត្រាការប្រាក់នៃបញ្ញើអញ្ចឹងណាហេតុអីក៏តម្លាក់អញ្ចឹងមានបញ្ហាអីគេមានបញ្ហាសេដ្ឋកិច្ចខ្លាំងមានបញ្ហាផលប៉ះពាល់ពីធនាគារសហរដ្ឋអាមេរិកការដំណើរអត្រាការប្រាក់ឬក៏បែបណាអឺខ្ញុំអាចឆ្លើយបងប្អូនទៅបងប្អូនខ្លីតំណងជាមិនមានផលប៉ះពាល់ពីមកពីធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកទេដែលវាមានផលប៉ះពាល់ហ្នឹងគឺតកតងជាមួយនឹងកម្ចីខូចឬក៏កម្ចីយឺតនៅក្នុងស្រុកខ្មែរយើងតែម្ដងដែលគេហៅថា NPL NPL ភាសាកាត់មកពីពាក្យថា non performing loan ដែលបងយឺតរយៈពេល90ថ្ងៃទៅ180ថ្ងៃគេរាប់ហ្នឹងណាគឺអ្នកខ្ចីហ្នឹងគាត់អត់វេប្រាក់អត់វេប្រាក់សងទូទាត់ធនាគារឲ្យបានតាមលំអាឬក៏តាមលំដាប់អញ្ចឹងទៅអញ្ចឹងវានឹងធ្វើឲ្យធនាគារចាប់ដើមខាតបង់ការខាតបង់ការឲ្យអត្រាការប្រាក់ខ្ពស់ពេកទៅដល់អ្នកដែលខ្ចីណាអ្នកដែលដាក់ deposit សំទោសមែនអ្នកខ្ចីគឺធ្វើឲ្យធនាគារខាតបង់បន្ថែមទៅទៀតហើយអានឹងគឺជាមូលហេតុមួយអាចកើតមាននៅក្នុងស្រុកខ្មែរយើងអាចនិយាយបានថាតន្តន័យឬក៏របាយការណ៍នៃកម្ចីខូចឬក៏កម្ចីបង់យឺតយ៉ាវមានការកើនឡើងនៅក្នុងវិស័យធនាគាររបស់យើងហើយថ្ងៃនេះយើងឃើញព័ត៌មានមួយចេញពីខ្សែធំដែររបស់រដ្ឋាភិបាលខ្ញុំសុំទោសប្រើពាក្យហ្នឹងចេញពីខ្សែធំមួយដែរដែលយើងស្គាល់ថាកោះសន្តិភាពក៏សន្តិភាពបានផ្សាយហើយបាននិយាយថាឲ្យអ្នកយកអ្នកដាក់ប្រាក់នៅក្នុងធនាគារហ្នឹងគាត់យកចិត្តទុកដាក់ទៅលើបញ្ហាកម្ចីរបស់គាត់ឲ្យមែនតើបញ្ហាប្រាក់របស់គាត់ឲ្យមែនតើពីព្រោះឥឡូវហ្នឹងឃើញថាធនាគារទទួលបានកម្ចីខូចខូចឬក៏កម្ចីដែលផេយឺតហ្នឹងមានចំនួនកើនឡើងនៅក្នុងត្រីមាសទី1ហើយក្នុងត្រីមាសទី2ហ្នឹងក៏គេរំពឹងថានឹងមានការកើនឡើងដែរ7% ជាងបើវាកើនឡើងដល់10ទៅ 15% វាគឺរឿងមួយគួរឲ្យភ្ញាក់ផ្អើលហើយគឺជារឿងមួយដែលបងប្អូនគួរតែយកចិត្តទុកដាក់មែនទែនបើសិនបើកើតប៉ុន្តែព័ត៌មាននឹងកាលណាបើចេញអញ្ចឹងវាអត់សូវល្អប្រហែលដែរពីព្រោះយើងអត់ទាន់បានទទួលទិន្នន័យនៃត្រីមាសទី2ទេហើយកាលណាបើចេញបែបនេះវាធ្វើឲ្យមានការសម្រុកដកប្រាក់ខ្លាំងផលលំបាកបងប្អូនទី1គឺវាធ្វើឲ្យអាទំនុកចិត្តនៅលើវិស័យធនាគារលែងមានបងប្អូនកាលណាបើសិនជាម្នាក់ភ័យនាំគ្នាដកលុយចេញអស់ deposit នៅក្នុងធនាគារសាច់ប្រាក់នៅក្នុងធនាគារអស់អាចមានបញ្ហាដួលលំធនាគារដូចនៅសហរដ្ឋអាមេរិកយថាការផ្អើណាហើយអានេះយើងអត់ទាន់មានបញ្ហាអីទេតែបើសិនយើងដកលុយសម្បកច្រើនពេកទៅអាការឲ្យកម្ចីរបស់ធនាគារទៅសេដ្ឋកិច្ចរបស់យើងទៅអ្នកដែលគាត់ត្រូវការលុយក្នុងការចាយវាយក្នុងការហូស៊ីក្នុងការអីហ្នឹងហេតុតែពិបាកទៀតហើយលែងស្រួលហើយអញ្ចឹងអានឹងក៏នឹងកើតឡើងដែរតែធ្វើឲ្យអាសេដ្ឋកិច្ចនឹងវាកាន់តែតឹងផ្អេះតែម្ដងខ្លាំងមែនទែនទី1ទី2ដូចគាត់សួរអញ្ចឹងមិនក៏ interest ឬក៏កម្ចីនឹងឥឡូវនឹងឬក៏ deposit នឹងយកទៅដាក់នឹងបានអត្រាការប្រាក់ទាបមែនផ្ញើលុយឥឡូវបានតែ 4% ដូចពីមុន 4% 4% ជាងបន្តិចវាកើតឡើងដោយសារតែធនាគារគាត់អត់ទទួលអំភេមិនហ្នឹងហើយយើងចាប់ផ្ដើមភ័យដកសាច់ប្រាក់ទៀតអាការកាត់បន្ថយអត្រាការប្រាក់ក៏កាន់តែច្រើនដែរពីព្រោះធនាគារត្រូវការ balance sheet មួយដែលធ្វើឲ្យសេដ្ឋកិច្ចឬក៏អាជីវកម្មរបស់ខ្លួនហ្នឹងចំណេញធនាគារគឺកើតពីចំណេញក្នុងឯងបងប្អូនគឺកើតពីការរកស៊ីធនាគារមិនមែនទៅធ្វើសប្បុរសធម៌ណា
ហើយទី3ទីមិញទី2ទី3ហ្នឹងណាដែលវាអាទី4ទី4គឺតាក់ទងជាមួយនឹងសេដ្ឋកិច្ចយើងផ្ទាល់អាហ្នឹងដូចនិយាយសារឡើងមកវិញអញ្ចឹងការនិយាយអំពីព័ត៌មានសេដ្ឋកិច្ចឲ្យធំផងចំពោះវិស័យធនាគារជារឿងមួយគួរឲ្យភ្ញាក់ផ្អើលគួរឲ្យភ្ញាក់ផ្អើលដែលចេញពីកសែតកោះសន្តិភាពប្រសិនបើមនុស្សឈូឆរទៅដកលុយឥឡូវកំពុងខ្វះលុយផងឈូឆរទៅដកលុយនឹងមានរឿងថ្មីមួយទៀតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់យើងយ៉ាងណាមិញខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចថារងចាំតាមដានព័ត៌មានសម្រាប់ត្រីមាសទី2ទៅព្រោះយើងចប់ត្រីមាសទី2ហើយថាតើកម្ចីខូចនឹងវាកើនបានប្រមាណ%មុនយើងភ័យឬក៏យើងបារម្ភហើយបើយើងភ័យបារម្ភវាអត់មានអីខុសពីវៀតណាមទេវៀតណាមពេលគាត់ភ័យបារម្ភឥឡូវគាត់រុញលុយគាត់ចូលមាសទាំងអស់អត់ដាក់ធនាគារខ្លាចធនាគារលំរាល់ថ្ងៃវៀតណាមខ្លាចធនាគារលំបងប្អូនព្រោះកម្ចីខូចវាច្រើនពេកអ្នកចាញ់បោកវាច្រើនពេកវារូបភាពស្តៀងយើងទេអញ្ចឹងបើសិនគាត់ដាក់ទៅអាលុំទៅបានពីណាសងលុយគាត់ហើយអត្រាលុយដងហ្នឹងក៏វាធ្លាក់ទិញមាសទៅឆាប់ចប់ឆាប់រឿងរ៉ាវហ្នឹងគឺជាអ្វីដែលប្រជាពលរដ្ឋវៀតណាមបានធ្វើរួមជាមួយនឹងប្រជាពលរដ្ឋចិននេះខ្លីទេព័ត៌មាននេះជាការឆ្លើយសំណួរហើយក៏ជាការរំលឹករឿងមួយដែលយើងកំពុងនាំគ្នាផ្អើលជូឆសូមអរគុណសូមជម្រាបលា